កម្មបត្តិនៅក្នុងភាសាអង់គ្លេសមានន័យថាជាប្រភេទនៃកម្មបត្តិឬក៏ពាក្យទាំងឡាយណាដែល subject នឹងធ្វើអំពើទៅលើក៏ឲ្យឈ្មោះថាកម្មបត្តិឧទាហរណ៍ថាខ្ញុំស្ដាប់នៅបទចម្រៀងនឹងគឺជាកម្មបត្តិខ្ញុំកំពុងមើលវីដេអូបង្រៀនភាសាអង់គ្លេសអញ្ចឹងវីដេអូបង្រៀនភាសាអង់គ្លេសគឺជាកម្មបត្តិរបស់ពាក្យ watching គឺការមើលហ្នឹងអាហ្នឹងក៏ឲ្យឈ្មោះថាកម្មបត្តិអូខេសូមគោរពជម្រាបសួរបងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបសាជាថ្មីហើយខ្ញុំយកប្រយោគដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ក្នុង past tense continuous ណា past continuous tense ណាក្នុងវីដេអូ clip មុនគឺខ្ញុំរៀនបងប្អូនពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ past simple ឥឡូវនេះយើងមករៀនជាមួយនឹងការប្រើប្រាស់ past continuous tense តែម្ដងបាទបងប្អូនមកមើលលេខ2នេះគឺលេខ2ហ្នឹងយើងរៀនបន្ទាប់អំពីលេខ1ដែលយើងរៀនប្រភេទនៃ past tense ណា past tense មាន past simple past continuous past perfect continuous មកដល់លេខ2នេះយើងរៀនអំពី past continuous tense កាលណាបងប្អូនក៏លេខមកមើលពាក្យថា continuous មានន័យថាបន្តណាហើយ past គឺអតីត tense គឺប្រយោគដែលបន្តនៅក្នុងអតីតកាលឬគឺយើងនិយាយថាប្រយោគដែលពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលវាកំពុងកើតឡើងកំពុងបន្តនៅក្នុងអតីតកាលគឺយើងប្រើ past continuous tense ណាបាទអញ្ចឹងទម្រង់វា affirmative ស្មើពាក្យ positive ហើយ interrogative ស្មើនឹង question ហើយ negative គឺប្រយោគបដិសេធអញ្ចឹងទម្រង់របស់វាបងប្អូនត្រូវចាំណា subject plus was ឬក៏ were ឬ plus verb ing ហើយ plus object object នេះគឺមានន័យថាកម្មបត្តិនៅក្នុងភាសាអង់គ្លេសមានន័យថាជាប្រភេទនៃកម្មបត្តិឬក៏ពាក្យទាំងឡាយណាដែល subject នឹងធ្វើអំពើទៅលើក៏ឲ្យឈ្មោះថាកម្មបត្តិឧទាហរណ៍ថាខ្ញុំស្ដាប់នៅបទចម្រៀងនឹងគឺជាកម្មបត្តិខ្ញុំកំពុងមើលវីដេអូបង្រៀនភាសាអង់គ្លេសអញ្ចឹងវីដេអូបង្រៀនភាសាអង់គ្លេសគឺជាកម្មបត្តិរបស់ពាក្យ watching គឺការមើលហ្នឹងអាហ្នឹងក៏ឲ្យឈ្មោះថាកម្មបត្តិហើយហេតុអីបានយើងប្រើវងកញ្ចក់ object ជាកម្មបត្តិហ្នឹងដោយសារ verb ខ្លះវាជា transitive verb ខ្លះជា intransitive verb ខ្លះវាត្រូវការបត់កម្ម verb ខ្លះទៀតអត់ត្រូវការបត់កម្មទេឧទាហរណ៍ថាខ្ញុំកំពុងគេងអត់មានត្រូវការបត់កម្មអីទេណាអាហ្នឹងគឺយើងអត់ត្រូវប្រើ object ទេកិរិយាសព្ទខ្លះទៀតត្រូវការបត់កម្មយើងត្រូវប្រើ object ណាអញ្ចឹង subject plus was were plus verb ing ហើយនឹង plus object មកអញ្ចឹង subject វាអាចជា he she it I you we they នៅក្នុង subject ទាំងអស់ហ្នឹងគឺដើរតួជា subject វាអាចជាប្រភេទនៃ subject ហើយ was បងប្អូនដឹងហើយ was គឺប្រើជាមួយនឹង he she it ហើយ were ប្រើជាមួយនឹង you we they was ហ្នឹងក៏ប្រើជាមួយ I ដែរណាបងប្អូនបាទមួយទៀត interrogative ប្រយោគសំណួរបងប្អូនគ្រាន់តែត្រឡប់ was were មកដាក់នៅខាងមុខវិញមកដាក់នៅពីមុខ subject មក was were plus subject plus verb ing ហើយ plus object plus question mark មកអាហ្នឹងគឺយើងប្រើជាលក្ខណៈនៅក្នុង interrogative ដល់ទៅពេលប្រយោគបដិសេធ negative ហ្នឹងគឺ subject plus was plus were plus not ឬក៏ and ហើយ plus verb ing plus object មកអាហ្នឹងគឺប្រយោគបដិសេធបាទអញ្ចឹងthe past continuous tense is used អញ្ចឹង past continuous tense ហ្នឹងគឺត្រូវបានគេប្រើប្រាស់យ៉ាងម៉េចខ្លះហ្នឹងអត្ថន័យរបស់វាគឺយើងត្រូវប្រើប្រាស់យ៉ាងម៉េចខ្លះដែលជាប្រយោគក្នុងការប្រើប្រាស់ past continuous tense ហ្នឹងចំណុចអក្សរ A ណាបងប្អូនអក្សរ A គឺថាម៉េច for an action going on during a certain time in the past for an action going on during a certain time in the past មានន័យថាយើងប្រើប្រាស់ past continuous នេះគឺចំពោះសកម្មភាពមួយដែលកំពុងកើតឡើង going on ណាកំពុងតែកើតឡើង during a certain time in the past ដែលកំពុងតែកើតឡើង during គឺអំឡុងពេល a certain time ពេលវេលាដែលជាក់លាក់ដែលច្បាស់លាស់មួយ in the past នៅក្នុងអតីតកាលពេលវេលាជាក់លាក់ច្បាស់លាស់យ៉ាងម៉េចបងប្អូនម៉ោង 10 យប់មិញម៉ោង 10 យប់មិញខ្ញុំកំពុងផឹកស្រាជាមួយនឹងមិត្តភ័ក្តិម៉ោង 10 យប់មិញខ្ញុំកំពុងកត់មេរៀនតាក់ទងនឹងភាសាអង់គ្លេសឃើញពេលវេលាវាច្បាស់លាស់ហើយបងប្អូនម៉ោង 10 នេះច្បាស់បង្ហាញច្បាស់លាស់អាហ្នឹងគឺជាសកម្មភាពមួយដែលវាកំពុងកើតឡើងកំពុងបន្តនៅក្នុងអតីតកាលម៉ោង 9
dục mình đấy cứ miền phèn thiện mũi đỏ khăng cái này sự cam mà phiệp bảo vệ cứ phiệp pon chỉ mùi nắng sự cam mà phiệp đại việc cầm pung bàn to nó không ắt tay cả cứ dân pra past thành này bong bóng cái lệ mà mơ u tì hò nè bong bóng cái lệ mơ u tì hò ta at 9 o'clock last night I was washing my clothes at 9 o'clock last night I was washing my clothes នៅម៉ោង 9 យប់ណានៅម៉ោង 9 យប់មិញ last night យប់មិញឃើញពេលវេលាវាច្បាស់ហ៎បងប្អូន I was I នឹងដើរតួជា subject ណាហើយ was នឹងប្រើជាមួយនឹង I was ហើយ verb ing គេ washing ណា washing my clothes ម៉ោង 9 យប់មិញហ្នឹងគឺខ្ញុំកំពុងតែបោកសម្លៀកបំពាក់ clothes បោកសម្លៀកបំពាក់ម៉ោង 9 យប់ដោយសារគាត់ចេញពីធ្វើការមកគាត់រវល់ច្រើនគាត់គ្មានពេលសម្រាប់បោកសម្លៀកបំពាក់ពេលថ្ងៃអីទេអញ្ចឹងនៅម៉ោង 9 យប់គាត់ចាប់ផ្ដើមបោកសម្លៀកបំពាក់គាត់បោកសម្លៀកបំពាក់នៅម៉ោង 9 ឃើញពេលវេលាម៉ោង 9 យប់មិញគាត់បោកសម្លៀកបំពាក់សកម្មភាពរបស់វាគឺកំពុងកើតឡើងក្នុង a certain time in the past គឺពាក់ព័ន្ធជាមួយនឹងពេលវេលាដែលវាជាក់លាក់ដែលវាពិតប្រាកដក្នុងអតីតកាលគឺយើងប្រើប្រាស់ past continuous tense បាទ This time yesterday I was watching TV This time yesterday I was watching TV ពេលនេះកាលពីម្សិលមិញនេះម៉ោងនេះកាលពីម្សិលមិញនេះ I was watching TV ខ្ញុំកំពុងតែមើលទូរទស្សន៍ថ្ងៃនេះអត់មើលទេតែពីម្សិលមិញអាម៉ោងនេះម៉ោងដែលកំពុងតែបងប្អូនកំពុងតែរៀនវេយ្យាករណ៍ជាមួយខ្ញុំបាទនេះគឺកំពុងតែមើលទូរទស្សន៍នេះ watching ឃើញ subject I បងប្អូនហើយ was ហ្នឹងឃើញបងប្អូនឃើញ was ហ៎នេះឃើញបងប្អូនបាទហើយ TV នេះ verb ing ឃើញហើយ TV នេះគឺជា object watching នេះគឺជា verb ing TV គឺជា object អញ្ចឹងម៉ោងពេលនេះកាលពីម្សិលមិញខ្ញុំកំពុងតែមើលទូរទស្សន៍នេះដើរតួជា object ឃើញទេបងប្អូនសកម្មភាពរបស់វាគឺវាពាក់ព័ន្ធជាមួយនឹងអីគេ during a certain time in the past កម្មភាពរបស់វាពាក់ព័ន្ធជាមួយនឹងពេលវេលាដែលវាប្រកបពជាដែលវាច្បាស់លាស់ហើយកើតឡើងក្នុងអតីតកាលមួយទៀត This time last year I was living in Brazil This time last year I was living in Brazil ពេលនេះណាពេលនេះកាលពីឆ្នាំទៅមិញខ្ញុំកំពុងតែរស់នៅក្នុងប្រទេសប្រេស៊ីលឥឡូវគេចល័តមកនៅស្រុកខ្មែរវិញអញ្ចឹងពេលនេះកាលពីឆ្នាំទៅមិញខ្ញុំកំពុងរស់នៅក្នុងប្រទេសប្រេស៊ីលឃើញពេលវេលារបស់វាបង្ហាញពីសកម្មភាពដែលវាជាក់លាក់ដែលវាពិតប្រាកដដែលវាច្បាស់លាស់បានយើងប្រើ past continuous tense នេះបាទតោះណាបងប្អូនបាទនេះជាចំណុចទី1ណាបងប្អូនបាទat 10 o'clock last night her house was burning at 10 o'clock last night her house was burning កាលពីវេលាម៉ោង 10 យប់មិញណា last night យប់មិញណាកាលពីវេលាម៉ោង 10 យប់មិញហ្នឹងផ្ទះរបស់នាងកំពុងតែឆេះណែណាគាត់អត់បានប្រុងប្រយ័ត្នគាត់ទុកដែកកេះគាត់ទុករបស់របរនៅក្នុងផ្ទះរបស់គាត់ហើយគាត់អត់ប្រយ័ត្នគាត់ផ្ទុះគាសឬក៏ផ្ទុះខ្សែភ្លើងអីមកអញ្ចឹងណាគាត់បណ្ដាលឲ្យឆេះផ្ទះអញ្ចឹងម៉ោង 10 ឃើញសកម្មភាពរបស់វាកំពុងបន្តហើយបងប្អូនម៉ោង 10 យប់ហើយផ្ទះគាត់កំពុងតែភ្លើងឆេះហើយ burning ប្រែថាឆេះណាបងប្អូនហើយដល់នេះជាសកម្មភាពពាក់ព័ន្ធជាមួយនឹង past continuous យើងប្រែថាកំពុងឆេះយប់មិញម៉ោង 10 ភ្លើងកំពុងឆេះផ្ទះនាងហ្មងបាទ At the time of the robbery they were staying with my parents At the time of the robbery they were staying with my parents ប្រែថាក្នុងគណៈពេលនៃសកម្មភាពឆក់ប្លន់ឬក៏សកម្មភាពលួចគាស់ផ្ទះអីហ្នឹង they were staying with my parents ពួកគេហ្នឹងកំពុងស្នាក់នៅជាមួយខ្ញុំម្ល៉េះទេចាអាក្នុងគណៈពេលដែលសកម្មភាពដែលចោលគាស់ផ្ទះដែលចោលលួចរបស់របរហ្នឹងគាត់ស្នាក់នៅជាមួយនឹងឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងគាត់អត់ដឹងសកម្មភាពរបស់វាគឺពាក់ព័ន្ធជាមួយនឹង period of time ឬក៏ during a certain time in the past គឺសកម្មភាពរបស់វាពាក់ព័ន្ធជាមួយនឹងពេលវេលាដ៏ច្បាស់លាស់អញ្ចឹងបងប្អូនត្រូវចាំថាសកម្មភាពដែលវាកំពុងកើតឡើងក្នុងអតីតកាលដែលកំពុងបន្តហ្នឹងគឺសកម្មភាពរបស់វាកំពុងតែកើតឡើងហើយបង្ហាញពីពេលវេលាជាក់លាក់ច្បាស់លាស់ណាមួយបានយើងប្រើ past continuous បានណាបាទ
អូខេអញ្ចឹងសង្ឃឹមថាវីដេអូនេះដែលយើងសិក្សាអំពីការប្រើប្រាស់ past continuous អីនេះបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀនភាសាអង់គ្លេសហើយកុំភ្លេចព្យាយាមបង្កើតទៅជាទម្រង់ហើយព្យាយាមកត់មេរៀនព្យាយាមបង្កើតទៅជាទម្រង់ឲ្យបងប្អូនរៀនបង្កើតប្រយោគបងប្អូននឹងខ្លាំងវេយ្យាករណ៍បងប្អូននឹងចេះភាសាអង់គ្លេសតាមពិតក្បួនក្នុងការនិយាយភាសាអង់គ្លេសគេអត់យកវេយ្យាករណ៍អីជាដុំកំភួនណាស់ទេក៏ប៉ុន្តែបើសិនបើបងប្អូនប្រើប្រាស់ក្នុងការសរសេរ writing reading គឺបងប្អូនចាំបាច់ត្រូវតែទៀមទាឲ្យយល់ដឹងអំពីវេយ្យាករណ៍ភាសាអង់គ្លេសបានច្រើនបើពុំដូច្នោះទេ writing របស់បងប្អូនធ្លាក់ប៉ុន្តែសម្រាប់ speaking ឲ្យតែបងប្អូនព្យាយាមនិយាយឲ្យគេស្ដាប់យល់គឺអូខេហើយបាទអូខេអញ្ចឹងប៉ុណ្ណឹងចុះបាទជួបគ្នានៅវីដេអូក្រោយទៀតបាទ